ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានកិច្ចសម្ភាសន៍មួយជាមួយនឹងលោកអង្ញាហៃលីអៀងប្រធានអគ្គនាយកនិងជាស្ថាបនិកក្រុមហ៊ុន Conferel ស្ដីអំពីការទទួលពានរង្វាន់ CSR Award ឆ្នាំ2016ឬហៅថាក្រុមហ៊ុនដែលមានការទទួលខុសត្រូវផ្នែកសង្គមលើកដំបូងពីក្រមប្រឹក្សាពាណិជ្ជកម្មក្រៅប្រទេសបារាំងនៅកម្ពុជាសូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសន៍ទាំងស្រុងដូចតទៅជំរាបសួរលោកអង្ញាបាទលោកអង្ញាតើលោកអង្ញាអាចជម្រាបបានទេថាចំណុចសំខាន់អ្វីដែលធ្វើឲ្យក្រុមហ៊ុន Conferel ដែលជាក្រុមហ៊ុននៅក្នុងស្រុកមួយទទួលបាននៅពានរង្វាន់ទទួលខុសត្រូវសង្គមហើយជាពិសេសគឺក្រុមហ៊ុន Conferel ទទួលបាននៅពានរង្វាន់ផ្នែកអភិបាលកិច្ចនិងសេដ្ឋកិច្ចសម្រាប់ឆ្នាំ2016លោកអង្ញាបាទ Conferel យើងជាក្រុមហ៊ុនក្នុងស្រុកទី1ដែលបានប្រគល់ប្រជែងជាមួយនឹងក្រុមហ៊ុនបារាំងជាច្រើនហើយអស្ចារ្យគឺថាយើងតែម្នាក់ឯងហើយបារាំងទាំងអស់នេះគេឲ្យតម្លៃមកយើងគេឲ្យរង្វាន់រង្វាន់គេថាផ្នែកអភិបាលកិច្ចផ្នែកសេដ្ឋកិច្ចសង្គមបាទគឺថាដោយសារតែ Conferel នឹងយើងមានទស្សនៈហើយទស្សនៈអភិវឌ្ឍរបស់យើងនឹងគឺមិនមែនសម្រាប់អនុវត្តត្រឹមតែប្រទេសកម្ពុជាយើងទេគឺថាគេអាចយកទៅអនុវត្តនៅប្រទេសផ្សេងៗទៀតបានទស្សនៈនឹងយ៉ាងម៉េចគឺថាទស្សនៈនឹងវាចេញមកពីគំនិតដែលយើងយល់ថាបញ្ហាដែលមានអស្ថិរភាពនៅក្នុងសង្គមប្រទេសកម្ពុជាយើងដែលនាំឲ្យយើងមានសង្គ្រាមមានអីហ្នឹងវាមកពីគម្លាតរវាងអ្នកក្រុងនិងជនបទគឺថាផលិតផលដែលយើងបានធ្វើហ្នឹងគឺថាវាចេញតែពីជនបទចេញវិជាបកស្គរយើងមានន័យថាគឺយើងបាននាំនៅប្រាក់បន្ថែមប្រាក់ខែទៅជូនវិជាកសិករយើងហ្នឹងហើយដោយសារផលិតផលយើងហ្នឹងជាផលិតផលដែលមានតែប្រទេសកម្ពុជាហើយជាផលិតផលគេហៅថានិមិត្តរូបរបស់ប្រទេសកម្ពុជាយើងដូចជាថ្នោតដូចជាម្រេចកពតជាដើមលោកអង្ញាអាចបញ្ជាក់បន្តិចបានថាក្នុងរយៈពេល15ឆ្នាំដែល Conferel បានចាប់កំណើតមកទល់ពេលនេះតើយើងមានផលិតផលអ្វីខ្លះសំខាន់សំលោកអង្ញាបញ្ជាក់បន្តិចបានចាំតើពិតទៅវាមិនមែន15ឆ្នាំទេ15ឆ្នាំហ្នឹងគឺយើងបានចាប់សារល្បងគំនិតហ្នឹងគឺយើងមានតាំងពីឆ្នាំ1991គឺក្រោយពីសន្ធិសញ្ញានៅទីក្រុងប៉ារីហ្នឹងខ្ញុំក៏បានចាប់គិតគម្រោងហ្នឹងហើយដែលយល់ឃើញថាគឺមានតែផ្លូវហ្នឹងទេដែលនាំឲ្យប្រទេសកម្ពុជាយើងហ្នឹងមានសន្តិភាពហើយនឹងមានការរីចម្រើនហ្នឹងជានិរន្តរ៍គឺថាជានិច្ចកាលនេះត្រូវការធ្វើយ៉ាងម៉េចដើម្បីឲ្យមានផលិតផលមួយគឺថាដើម្បីខ្មែរយើងហ្នឹងមានការចាប់អារម្មណ៍ចាប់អារម្មណ៍ខ្លាំងហើយចឹងហើយបានជាយើងយកដើមត្នោតដោយសារដើមត្នោតនឹងទីមួយជាដើមរបស់អ្នកក្រអ្នកដែលឡើងត្នោតគឺសុទ្ធតែអ្នកក្របាទហើយក៏ជានិមិត្តរូបរបស់ខ្មែរយើងដែរបាទហើយយើងក៏បានធ្វើឲ្យដើមត្នោតយើងនឹងគេទទួលស្គាល់គេឲ្យរង្វាន់ពានមាសណាផលិតផលស្ករត្នោតយើងនឹងគេទទួលស្គាល់ថាជាផលិតផលដែលមានសុខភាពល្អហើយយើងបានទទួលរង្វាន់ពានមាសនៅទីក្រុងប៉ារីសឆ្នាំ2005បន្ទាប់ពីបានជោគជ័យពីផលិតផលដែលចេញពីដើមត្នោតហ្នឹងយើងក៏បានពង្រីកទៅផលិតផលអាមេរិកកពតណាដែលអាមេរិកកពតដែលគេទទួលស្គាល់ហើយដែលយើងមិនគ្រាន់តែឲ្យគេទទួលស្គាល់យើងត្រូវធ្វើម៉េចក្តាប់នៅវាសនានៅការអភិវឌ្ឍដោយផ្ទាល់ខ្លួនអំពីផលិតផលអាមេរិកកពតដែលយើងកំពុងតែធ្វើសប្តាហ៍នេះហើយនឹងផលិតផលផ្សេងៗទៀតដែលសិតតែជាផលិតផលចេញអំពីជនបទទាំងអស់ដែលកុងភារៃលឿនកំពុងតែផលិតនឹងក្នុងចំណុចនេះឃើញថាមានក្រុមហ៊ុនបារាំងចំនួន12បូកនឹងក្រុមហ៊ុនខុនភារៃមួយជាក្រុមហ៊ុនក្នុងស្រុកដែលទទួលបាននៅពានរង្វាន់នេះហើយ Conferel គឺជាក្រុមហ៊ុនតែមួយគត់របស់ប្រទេសកម្ពុជាក្នុងការទទួលបានពានរង្វាន់ CSR ឆ្នាំ2016នេះតើមានការលំបាកយ៉ាងម៉េចដែរនៅក្នុងការចូលរួមប្រកួតជាមួយនឹងក្រុមហ៊ុនបារាំងដែលជាក្រុមហ៊ុនដែលគេគិតថាជាក្រុមហ៊ុនមកពីបច្ចឹមប្រទេសនោះលោកអញ្ញាការពិបាកខ្ញុំមិនដឹងជានិយាយយ៉ាងម៉េចទេគ្រាន់តែថា Conferel យើងបានបង្កើតទៅតាមទស្សនៈណាដែលបានយើងបាន
ដែលបានជាងបានសម្រាប់ទាំងអស់គ្នាគឺថាត្រូវតែធ្វើផលិតផលបង្កើនផលិតផលដែលចេញអំពីជនបទណាអញ្ចឹងគឺជាទស្សនៈដែលកុងហ្វីរ៉ែលយើងនឹងមានពីដើមហើយទស្សនៈរបស់កុងហ្វីរ៉ែលនឹងគឺឆ្លើយតបទៅនឹងនយោបាយ CCO ដែលគេកំណត់នឹងអញ្ចឹងគឺអ្វីដែលគេកំណត់គឺនៅក្នុងកុងហ្វីរ៉ែលអញ្ចឹងហើយបានជាកុងហ្វីរ៉ែលដូចជាគ្មានការពិបាកដោយសារយើងធ្វើអ្វីដែលគេត្រូវការនឹងគឺថាចំណុចទាំង5នឹងតាំងពីការអភិវឌ្ឍជនបទតាំងពីតម្លៃបន្ថែមតាំងពីការចែកចាយតម្លៃបន្ថែមហ្នឹងគឺមាននៅក្នុងកុងហ្វីរ៉ែលទាំងអស់ជាមួយនឹងពានរង្វាន់នេះថាវានឹងផ្ដល់តម្លៃអ្វីខ្លះសម្រាប់ក្រុមហ៊ុនកុងហ្វីរ៉ែលក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទាំងមូលបាទនេះជាការជាមួយនឹងភាពប្រទេសខ្មែរយើងខ្លាំងហើយវាជាមុខភាពកុងហ្វីរ៉ែលដែរដោយសារយើងដឹងហើយថាប្រទេសបារាំងស្អីក៏ដោយខ្មែរយើងឲ្យតែរបស់បារាំងយើងតែងតែឲ្យតម្លៃណាហើយក្នុងផលិតផលបារាំងហ្នឹងវាមិនមានគ្រាន់តែវាមានគុណភាពទេគឺថាវាមានន័យវាមានទស្សនៈទីធ្វើអីក៏ដោយគឺតែងតែមានហៅថាសិល្បៈគេហ្នឹងនៅក្នុងហ្នឹងហើយនឹងមាននឹងមានវប្បធម៌គេនៅក្នុងហ្នឹងណាដែលធ្វើឲ្យផលិតផលគេហ្នឹងមិនគ្រាន់តែមានតម្លៃនៅក្នុងផ្នែករសជាតិឬក៏គុណភាពអីទេគឺវាមានគឺវាលើសពីនឹងទៀតវាមានហៅថាប្រលឹងនៅក្នុងផលិតផលគេហ្នឹងហ្នឹងហើយអញ្ចឹងការដែលគេទទួលស្គាល់ដែលគេឲ្យតម្លៃមកកុងហ្វីរ៉ែលគឺក្នុងន័យហ្នឹងជាទិសដៅចក្ខុវិស័យអនាគតនោះជាមួយនឹងពានរង្វាន់ដែលលោកកញ្ញាបានទទួលជាបន្តបន្ទាប់ជាពិសេសនៅពានរង្វាន់ CSR ឆ្នាំ2016នេះតើក្រុមហ៊ុនខុនវិរ៉ែលនឹងមានគេហៅថាចក្ខុវិស័យអ្វីបន្ថែមទៀតសម្រាប់អភិវឌ្ឍបន្ថែមនៅតំបន់ជនបទនោះពេលដែលខ្ញុំចាប់ផ្ដើមសិក្សាអំពីគម្រោងខុនវិរ៉ែលនឹងគឺថាភាគច្រើនតាំងពីមិត្តភក្តិខ្ញុំឡើងគាត់ថាខ្ញុំជាមនុស្សឆ្កួតពីព្រោះគេម្ដាយអ្នករោស៊ីណាទៅគិតរឿងឡើងផ្លែថ្នោតស្ករថ្នោតនោះវាខុសទិសដៅហើយយើតាមរយៈការទទួលស្គាល់ជារឿងហោហែលោកដតមានរង្វាន់ CSR ដែលប្រទេសបារាំងគាត់ទទួលស្គាល់ហ្នឹងគឺបញ្ជាក់ថាអ្វីដែលយើងបានគិតទស្សនៈដែលយើងបានគិតមកមិនមែនជាទស្សនៈខុសមើលជាទស្សនៈឆ្លួតទេហើយទីផ្សារក៏បានទទួលស្គាល់នៅផលិតផលនិងនៅតម្លៃរបស់យើងគឺក្នុងន័យហ្នឹងគឺសំខាន់ណាគឺថាគឺគេគ្រប់គ្រងគេយល់ថាអ្វីដែលយើងធ្វើហ្នឹងគឺជាការត្រឹមត្រូវជាចុងក្រោយជំវិញនឹងជាមួយនឹងការទទួលបានពានរង្វាន់ពីសភាពាណិជ្ជកម្មបារាំងនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំនេះតើលោកកញ្ញាមានអ្វីដែលត្រូវបន្ថែមចុងក្រោយគឺថាសភាបារាំងគេមានប្រវត្តិកាលគេនឹងយូរណាស់ហើយហើយជាម៉ាស៊ីនសំខាន់សម្រាប់សេដ្ឋកិច្ចគេនឹងហើយដែលគេឲ្យតម្លៃមើលទស្សនៈនឹងការអភិវឌ្ឍកុងហ្វីរ៉ែលនឹងមានន័យថាអ្វីដែលយើងធ្វើនឹងវាជាការត្រឹមត្រូវជាការត្រឹមត្រូវអញ្ចឹងបើយើងអ្វីដែលយើងធ្វើទស្សនៈយើងធ្វើនយោបាយយើងធ្វើនឹងវាត្រឹមត្រូវតើខ្មែរយើងនៅចាំឯទៀតយេស៊ូយ៉ាងវិញតើយើងនៅតែជឿលើផលិតផលគេណាតើយើងនៅតែនាំចូលផលិតផលគេខ្ញុំព្រិចតែណានឹងយើងនាំចូលផលិតផលគេយើងឲ្យប្រាក់ខែទឹកទេគេណាអញ្ចឹងក្នុងន័យហ្នឹងឯងដែលយើងដែលខ្មែរយើងទាំងអស់នេះត្រូវតែភ្ញាក់រលឹកថាក្នុងប្រទេសយើងហ្នឹងគឺយើងមានកំណប់នៅក្នុងប្រទេសយើងណាយើងរត់ទៅរកកំណប់នៅប្រទេសគេបើប្រទេសយើងយើងមានយ៉ាងម៉េចក៏មិនរកកំណប់ដែលមាននៅក្នុងប្រទេសយើងកំណប់ដែលមានជាមួយវិជាកសិករយើងនោះគឺជឿច្រើនណាខ្ញុំធ្វើមិនអស់ទេអញ្ចឹងអ្នកខ្លះចិត្តថាខ្ញុំចិត្តថាមិនទៅខ្ញុំដូចផ្សព្វផ្សាយទៅអំខ្លាចគេច្រឡងទេអត់ទេគឺចង់ឲ្យគេច្រឡងឲ្យច្រឡងទាំងអស់នេះមិនច្រឡងឲ្យល្អឲ្យល្អជាងខ្ញុំកុំឲ្យវិញយើងលោកចរងដើម្បីឲ្យអន់ជាងវាអត់លើកតម្លៃផលិតផលយើងនេះទៅមកឲ្យល្អជាងប្រកួតប្រណាំងគ្នាដើម្បីឲ្យគុណភាពយើងនឹងគេកាន់តែទទួលស្គាល់ថែមទៀតនឹងហើយគេដែលយើងចូលរួមក្នុងការស្ថាបនាខ្លួនយើងផងការស្ថាបនាជាតិយើងផងបាទស
ូមថ្លែងអំណរគុណច្រើនលោកអញ្ញាសូមអរគុណទស្សនជនទីក្រុមនឹងទីមន្ត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី2នេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី3ដែលជាវគ្គបញ្ចប់